សួស្តីអតិថិជនទាំងអស់គ្នាលើនេះណែនាំជាមួយប្រភេទកៅអីញ៉ាំបាយខ្នាត L អាចបត់គេងបានបត់អង្គុយបានអញ្ចឹងងាយស្រួលប្រើមែនទែនហើយសម្រាប់ប្រភេទនេះគឺសាច់ពុះទន់ហើយប្រាក់អីក៏អាចជួយចេញបានដែរអញ្ចឹងអត់ក្រៅខ្នងទេហើយគាត់អង្គុយហើយគាត់អាចគេងនៅនឹងបានតែម្ដងនៅក្នុងហ្នឹងក៏មានកង្វះសុវត្ថិភាពមកជាមួយដែរកង្វះសុវត្ថិភាពហ្នឹងគឺមានជាប់នឹងតែម្ដងហើយកង្វះសុវត្ថិភាពហ្នឹងយើងអាចដោះក៏បានយើងចង់ពាក់ឲ្យគាត់ក៏បានអញ្ចឹងក៏លើមានលើក្រោមស្វែងស្ដាំហើយសម្រាប់ថាញ៉ាំមហាវិញអ្នកទាំងអស់គ្នាអាចដោះបានដោយសារវាមាន2តង់មើលប្រឡាក់ហើយជាប់បាយជាប់អីដោះចាក់ចោលតែម្ដងហើយសម្រាប់អាទេនេះគឺយើងអាចមានតឡាងកពស់ពស់ទៀតបានចាំវាមានតាមក្លែរបស់វាតាម level តែតោះនេះចង់ដាក់ level មួយណាក៏បានហើយកន្លែងនេះគឺជាកន្លែងបាត់ទុកអញ្ចឹងងាយស្រួលយកទៅទុកដាក់នៅកន្លែងក្លោកក្លៀតអីចឹងណាអញ្ចឹងបាត់ទុកក៏បានពលាក៏បានដែរអញ្ចឹងងាយស្រួលប្រើមែនទេវាបាត់ទុកហើយមានទំហំប៉ុណ្ណេះហើយស្រាងាយស្រួលលើកវាមិនធ្ងន់ពេកហើយសម្រាប់កន្លែងគេងគឺវាមានទៅដល់3កន្លែងអញ្ចឹងបាត់កន្លែងផ្អែកកន្លែងទំរេតហើយកន្លែងគេងគឺគេងប៉ុណ្ណេះហើយសម្រាប់សាច់ដែរគឺមាំមែនទេអ្នកនរអស់នេះមើលទៅគឺវាមាំអាចប្រើដល់កូនក្រោយក្រោយទៀតអញ្ចឹងណាហើយអញ្ចឹងខាងក្រោមគឺជាកង់ដែលមានប្រាំងទប់លំនឹងអញ្ចឹងប្រាំងហ្នឹងយើងដោះក៏បានដាក់ក៏បានដែរហើយសម្រាប់តម្លៃមានតម្លៃពិសេសជូនអ្នកនរអស់នេះអាច inbox បានអញ្ចឹងផ្ដល់តម្លៃពិសេសទៅតាមនឹងជូនអរគុណ